komen. Daar komen we. Daar komen we, daar komen we. បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនបាទបាទខ្ញុំបាទទុតិយសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនពុកមីងទីតាទាំងអស់ខ្ញុំសូមក្រាបជូនបាទបាទហើយថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់ទីក្រុងតាខ្មៅហើយបាទដោយក្នុងនោះគឺដើម្បីទិញជាបាយបាទបាយទាំងអស់មានចំនួន100ប្រអប់បាទដើម្បីយកមកចែកជូនទៅដល់ក្មួយក្មួយក្មេងតូចតូចដែលពួកគាត់ភាគច្រើនគឺរស់នៅក្រោមស្ពានបងប្អូនបាទបាទហើយជាពិសេសហ្នឹងគឺសម្បូរទៅដោយក្មេងក្មេងបាទបាទដែលគាត់រស់នៅខាងក្រោមក្រោមស្ពានដោយជាពិសេសអ្នកម្ដាយហនលាវបាទអ្នកម្ដាយហនលាវនិងអ្នកមីងហ៊ឿនលឹមបាទនិងអ្នកមីងជាថាបាទអ្នកមីងជាថានិងមីងវត្តលោកពូវ៉ាន់សុនបាទបាទដែលគាត់បានចូលរួមផ្ញើថវិកាមកកាន់ខ្ញុំដើម្បីឲ្យខ្ញុំបាទមកទិញជាបាយប្រអប់បាទចំនួន150ប្រអប់ក៏ប៉ុន្តែឥឡូវនេះគឺខ្ញុំទិញបានតែ100សិនទេបាទដើម្បីយកមកចែកជូនទៅដល់ក្មួយក្មួយតូចតូចដើម្បីឲ្យគាត់បានទទួលទានហើយបាយនោះគឺបាយផ្លូវមន់ណាបងប្អូនបាទបាយផ្លូវមន់បាទហើយឥឡូវនេះគឺពួកខ្ញុំបានធ្វើដំណើរមកដល់ហើយឥឡូវនៅខាងនេះក្មួយក្មួយច្រើនណាស់អ៊ំពូមីងបាទហើយដូចថាដឹកបាយ100ប្រអប់នេះគុំតបានកូនឡាននេះទេកុំអីដឹកម៉ូតូមិនដឹងជាពិបាកយ៉ាងណាទេយើងបងប្អូនបាទអញ្ចឹងខ្ញុំនៅតែមិនភ្លេចនឹករលឹកឃើញគុណអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលតែងតែជួយបាទជួយខ្ញុំបាទហើយខ្ញុំបាទបានរថយន្តមួយគ្រឿងនេះបាទសម្រាប់ជាមជ្ឈបាយនៅក្នុងការដឹកជញ្ជូនបាយប្រអប់អីជាដើមបាទហើយអញ្ចឹងកុំឲ្យខាតពេលយូរឥឡូវបាយមកដល់ហើយឥឡូវខ្ញុំចែកទៅមួយមួយតូចតូចឲ្យគាត់បានទទួលទានបាទអញ្ចឹងសូមអញ្ជើញអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់ទស្សនាជាមួយខ្ញុំដូចតទៅបាទអ៊ំមីនខោហ្នឹងតាបាទអ៊ំពូមីងពុកម៉ែបងប្អូនមកនេះជាកម្មភាពមួយមួយតូចតូចដែលគាត់រស់នៅក្រោមស្ពានបាទហើយនឹងមានបងប្រុសបងស្រីមួយមួយបងប្អូនបាទតែគាត់មានជីវភាពខ្សត់ខ្សោយតែគាត់រស់នៅក្រោមស្ពានបាទឥឡូវនេះពួកខ្ញុំបានយកបាយប្រអប់ទឹកបំពង់បាទដើម្បីយកមកចែកជូនពួកគាត់ចំនួន100ប្រអប់បាទហើយដែលខ្ញុំបានថវិកាឧបត្ថម្ភពីអ្នកម្ដាយហនលាវបាទនិងអ្នកមីងហ៊ឿនលឹមអ្នកមីងជាតិថានិងលោកពូវ៉ាន់សុនបាទដែលគាត់មានទឹកចិត្តល្អមកក្នុងការចែកដំណែងយុខវិការដើម្បីជួយបាទបន្ទិញបាយប្រអប់បាទដើម្បីចែកជូនទៅដល់អ្នកសັບសោយដែលរស់នៅក្រៅស្ពានហើយជាពិសេសក្មួយក្មួយតូចតូចគាត់រស់នៅក្រៅស្ពានគេឲ្យគុំតនោះគាត់ណាគាត់ដែរណាណាគាត់ណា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 អឺចែកមុនគេអត់ខោបាទបាទជាពិសេសក្មួយក្មួយតូចតូចដែលគាត់រស់នៅក្រៅស្ពានហ្នឹងគឺថាច្រើននៅអំពូមីងបាទច្រើនមែនទែនបាទទៅហើយទៅបាទច្រើនមែនទែនអំពូមីងបាទអញ្ចឹងហើយថ្ងៃនេះគឺអត់ជុំគ្នាទេបាទហើយថ្ងៃនេះគឺអត់ជុំគ្នាទេអំពូមីងដោយសារថ្ងៃនេះគឺគាត់មានកម្មវិធីនៅភូមិគាត់ណាភូមិចាមបាទភូមិចាមបាទភាគច្រើនគាត់ជាជនជាតិអ៊ីស្លាមបាទអរញ៉ាំណាស់ណាអរនេះ
เอาไหมเอาแล้วเอาซะแล้วยังมันแล้วเอาเอามีนเอาไว้ติดจ้ะจังไงเห็นมาเอาเห็นจ้ะ น่ะจอยเอาเล่นได้น่ะเอาปลาเอาปลาเอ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 
គេមើលគេធ្វើអីកាត់ចង់អើហើយតែមើលគេតែយើងស្រីគេកាត់តែប្រព័ន្ធនោះយើងស្រីយើងស្រីតែមើលគេតែអីតែមើលដៃខ្ញុំកាត់ចង់ហ៊ឹមតើមើលអីចាំកាត់ហើយចាំមើលខ្ញុំមើលខ្លួនមើលអត់ក៏នេះទៅI'm going to go to the hospital.
ណាបងទៅណាបងញ៉ាំសាច់អីសាច់ជ្រូកអុយសាច់ចង់ញ៉ាំអីញ៉ាំតែទាដល់ពូមើលមើលមានសាច់ទាសាច់មាន់មើលចូលបងបោះសាច់មាន់សាច់មាន់ហូបវិញណាសាច់មាន់អត់ហូបទេណាណាបងបងមួយទៀតណាបងឲ្យឲ្យអូននឹងពីរអត់យកបងវាមួយចូលបោះសាច់មាន់ញ៉ាំអត់អត់ចាំមកអាមួយនឹងបងកូនមួយទូចច្រានខោពេលលេងមួយហ្នឹងហើយញ៉ាំអត់ឥឡូវឡើងញ៉ាំអត់ចុះសាច់ទាកំភ្លើមាត់ទៅទៅឲ្យខ្លាញ់ភ្លើមាត់ញ៉ាំអត់ចុះមួយហ៎អូយចូលមាត់មកនេះទៀតញ៉ាំមកកូនញ៉ាំមកយកញ៉ាំមួយណាបងមួយកូនឯងមួយណាតាំងពូលោកមកចាំតិចយកបានមួយមកអាវ៉ៅមួយហើយអាអូនយកបានហើយបានអស់ហើយពូចាច់អស់ហើយនេះយកឲ្យអូនថ្ងៃមុនមួយទៀតណាលឺហ៎តោះអត់ចុះបងអឺមានមានបងប្អូន3 4នាក់មែនហ្នឹងហើយឲ្យ4ឲ្យ4កញ្ចប់ហ្នឹងហើយអត់និយាយផលឲ្យមួយហ្នឹងបាទទៅខាងណាវិញអូនទៅមិញមកប្រើហើយចែកអស់ហើយហ្នឹងចែកហើយអត់ទេបាទទៅចែកគ្នាណាទៅយកបងទៅយកបងផងឆែងដៃឆែងជើងហ្មងកាន់រួចអត់ដាក់ដៃកុំដាក់ដៃបាទជម្រាបសួរម្ដងទៀតអំពូមីងពុកម៉ែបងប្អូនបាទបាទខ្ញុំបាទតាក់សូមគោរពជម្រាបសួរពុកម៉ែបងប្អូនភាសាទៀតបាទបាទហើយមិនដែរអូនឃើញថាចែកបាយមកប្រៅមកព្រੂវិញឃើញថាមានអារម្មណ៍មិនដែរមានអារម្មណ៍ថាសុខចិត្តមែនទែនបងភាសាយើងធ្វើអំពើយើងធ្វើតែល្អបាទយើងមានអារម្មណ៍ថាជាខ្លាហើយយើងអាចយើងវាមានអារម្មណ៍កាត់ស្ត្រេសកាត់អីចឹងពេលដែលយើងធ្វើបន់ធ្វើទៀនទៅគឺមានអារម្មណ៍ថាសុខចិត្តសុខចិត្តបាទបាទហើយអញ្ចឹងសុខចិត្តអញ្ចឹងឥឡូវឃើញថាប្រហែលថ្ងៃនេះអត់ឃើញញញឹមទេដោយសារមានជំងឺប្រចាំកាយទាំងអស់គ្នាមានមេរោគស្វាក់បាទហើយឥឡូវនេះគឺយើងក្រោយពីធ្វើបន់ធ្វើទៀនទៅដល់ក្មួយក្មួយហើយឃើញថាមានអារម្មណ៍សុខឡើងវិញហើយឡើយបាទមានអារម្មណ៍ថាសុខបាទខ្ញុំជឿថាកម្លាំងចិត្តអាចនឹងឈ្នះជំងឺបាទយ៉ាងបាទកម្លាំងចិត្ត
មិនថាយើងឈឺអីទេបើថាបើយើងមានកម្លាំងចិត្តយើងអាចជំនះជំងឺបងដោយសារកម្លាំងចិត្តហ្នឹងហើយធ្វើឲ្យមានកម្លាំងរបួងនឹងតស៊ូនឹងជំងឺបាទបាទនេះជាកម្លាំងចិត្តមួយដែលអាហ្នឹងតែខ្ញុំទឹកឃើញណាបងព្រោះថាខ្ញុំពេលដែលខ្ញុំឈឺទៅដល់មានកម្លាំងចិត្តពីពុកម៉ែបងប្អូនមិនថាចាស់មិនថាក្មេងមិនថាម្ដាយខ្ញុំមិនថាបងប្អូនថ្ងៃនេះជាបងម៉ែកូមិនថានេះទេឲ្យពួកគាត់ដែលស្រឡាញ់ហើយផ្ដល់កម្លាំងចិត្តមកខ្ញុំគឺជំងឺខ្ញុំអត់ជាបញ្ហាគឺដូចថាដូចជាអញ្ចឹងបាទទោះទោះយើងឈឺនៅក្នុងខ្លួនមែនតែយើងមានអារម្មណ៍មួយថាមានកម្លាំងមានកម្លាំងពីថាមពលដូចពីបញ្ចូលថាមពលឲ្យអញ្ចឹងបងបាទបាទបាទអញ្ចឹងឃើញថាថ្ងៃនេះគឺពួកខ្ញុំក្រោយពីបានចែកបាយប្រអប់ទឹកកំពុងទៅកាន់មួយមួយតូចតូចហើយឃើញថាមានអារម្មណ៍ជ្រះថ្លាដូចគ្នាហើយនឹងសប្បាយរីករាយប៉ុន្តែទោះជាយ៉ាងណាក្តីក៏នៅតែមិនភ្លេចបាទម្ចាស់ជំនួយដល់ថ្លាថ្លៃរបស់ខ្ញុំបាទគឺអ្នកម្ដាយហនលីវបាទបាទអ្នកម្ដាយហនលីវនិងអ្នកមីងហ៊ឿនលឹមបាទបាទនឹងអ៊ំស្រីជាថានិងលោកអ៊ំវ៉ាន់សុនសុនបាទដែលគាត់ជាម្ចាស់ថាវិការកន្លែងគាត់មានចិត្តសប្បុរសបាទហើយនឹងគាត់មានទឹកចិត្តមេត្តាករណាទៅដល់អ្នកអត់អ្នកសត់អ្នកសោយដែលរស់នៅតាមក្រោមស្ពានក្តីនៅក្រោមដើមឈើក្តីបាទបាទដែលគាត់មានចិត្តអាណិតអាសូរទៅដល់ពួកគាត់ខ្ញុំសូមគោរពនិងកោតសរសើរខ្លាំងមែនទែនចំពោះទឹកចិត្តអ្នកម្ដាយក៏ដូចបងស្រីអ្នកមីងក៏ដូចជាលោកអ៊ំបាទទាំងអស់គ្នាដែលមានសេចក្តីចៃតម្លែងនៅក្នុងសេចក្តីល្អនេះហើយខ្ញុំបាទក៏សប្បាយចិត្តក្នុងការធ្វើបាទនៅទានទាំងអស់នេះតាមរយៈអ៊ំពូមីងពុកម៉ែបងប្អូនខ្ញុំបាទមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងណាស់បាទបាទហើយដោយថាវិការនោះគឺខ្ញុំព្រះអ្នកម្ដាយនិងអ៊ំស្រីក៏បានផ្ញើមកចំនួន$150ស្មើនឹង150ប្រអប់ដើម្បីឲ្យខ្ញុំទិញជាបាយ150ប្រអប់បាទតែថ្ងៃនេះគឺខ្ញុំទិញបានចំនួន100ប្រអប់ហើយបាទ100ប្រអប់ហើយដើម្បីចែកជូនទៅកាន់ពួកគាត់អញ្ចឹងយើងនៅសល់50ប្រអប់ទេបងណាបាទបងបាទ50ប្រអប់ទៀតយើងនឹងធ្វើនៅថ្ងៃស្អែកនេះក៏ការស្អែកនេះប្រអប់ទៀតបាទដើម្បីឲ្យគ្រប់នៅអធិការទាំងអស់នេះបាទបាទហើយដោយអធិការ$50ទៀតដែលជារបស់អ៊ំវ៉ាន់សុនគាត់ក៏បានផ្ញើមកខ្ញុំដើម្បីឲ្យខ្ញុំធ្វើជាទៀនផ្សេងផ្សេងបាទអូនបាទយើងដូចជាសល់មកប្រអប់ទេអ៊ំអូបាយអ៊ំអូបាយនៅអ៊ំអូបាយនេះចាំតែអ៊ំចាំខ្ញុំទៅបាយមកអ៊ំណាចាចាបាទណាបាទនិយាយបន្តទៅណាណាណាបាទនេះនៅខាងក្រែនេះតានេះយកយក2មកយក2មកបាទអ៊ំពូមីងពុកម៉ែបងប្អូនដែលថាខ្ញុំប្របានឃើញលោកជ័យបាទឃើញលោកជ័យគាត់មានការពិការជើងផងជាមគាត់លោកគាត់លើកឈាមបាទអញ្ចឹងឥឡូវនេះគឺខ្ញុំនៅសល់បាយដែរនៅសល់បាយ2ប្រអប់ដែរដើម្បីយកមកជូនអ៊ំស្រីតាបាទអរគុណដែរទុំដែរទៅទៅមិនបានទៅបាយបាទបាទចាំសាមហើយអូនចាបាយអូនបាយលើមាត់អូនបាយចាចាចាអូអរគុណដែរទុំដែរទៅទៅមិនបានទៅបាយដល់ទៅបាយណាំដែរបាទសាធុបាទបាទអរគុណអូនបាទបាទ
បាទអញ្ចឹងបាទអញ្ចឹងខ្ញុំបាទសូមម្ដងទៀតគឺគោរពថ្លែងអំណរគុណទៅកាន់ម្ចាស់ជំនួយនិងម្ចាស់ថវិកាដែលបានឧបត្ថម្ភឲ្យខ្ញុំចែកបាយចំនួន150ប្រអប់នេះបាទសូមគោរពជូនពរនិងពួងសួងបាទពួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិនៅលើលោកជាពិសេសទេវតាឆ្នាំថ្មីសូមមេត្តាប្រទានពរជ័យសិរីសួស្តីសុខភាពមង្គលជូនទៅដល់ម្ចាស់ជំនួយរបស់ខ្ញុំដែលមានអ្នកម្ដាយហនលាវអ្នកមីងហ៊ឿនលឹមបាទនិងអ៊ំស្រីជាថានិងលោកអ៊ំវ៉ាន់សុនបាទសូមប្រទានពរជ័យឲ្យគាត់បានសុខមង្គលក្នុងក្រុមគ្រួសារអាយុយឺនយូរសុខភាពល្អបាទនិងបានសម្រេចរាល់ភារកិច្ចការងារបាទជាពិសេសជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបល្យ8ឃ្លៀងឃ្លាតឡើយបាទអញ្ចឹងខ្ញុំបាទពុទ្ធៈក៏សូមជូនពរអ៊ំពូមីងបងប្អូនយាយតាទាំងអស់ទាំងក្នុងក្រៅប្រទេសជាពិសេសលោកពូលោកអ៊ំអ្នកម្ដាយដែលជាម្ចាស់ជំនួយបាទមិនថាជំនួយចាស់ជំនួយថ្មីសូមជូនពរទាំងអស់បាទក្នុងក្រៅប្រទេសហើយក៏សូមជូនពរគាត់មានសុខភាពល្អបាទហើយរកស៊ីទទួលទានមានបានជាប្រចាំដោយទឹកអស់ពុំជ័យបាទបាទអញ្ចឹងក្នុងនោះខ្ញុំក៏សូមបន្ថែមបន្តិចខ្ញុំក៏សូមជូនពរទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនានេះផងបាទសូមទទួលបានសុខភាពល្អនិងសុខភាពមង្គលទាំងអស់គ្នាបាទអញ្ចឹងចុងក្រោយនេះខ្ញុំបាទពូវុតក៏សូមអរគុណនិងសូមគោរពលាបាទ